បាទជម្រាបសួរបាទជម្រាបសួរដល់បងប្អូនក៏ដូចជាអតិជនដែលតែងតែគ្រប់គ្រងម៉ាស៊ីនទឹកណែរបស់ក្រុមហ៊ុនស៊ូឌៀនបាទអញ្ចឹងថ្ងៃនេះខ្ញុំមានពេលវេលាចែកលេខជាមួយនឹងម៉ាស៊ីន Beyond Water បាទម៉ាស៊ីន Beyond Water ហើយនឹងម៉ាស៊ីនបំពង់ចម្រោះទីផ្សារអញ្ចឹងអត្ថប្រយោជន៍ក្នុងម៉ាស៊ីនចម្រោះ Beyond Water ហើយនឹងបំពង់ចម្រោះទីផ្សារនេះវាអាចចម្រោះទឹកប្រើប្រាស់លក្ខណៈគ្រួសារបានហើយយើងអាចចម្រោះទឹកបាទលក់ចែកចាយលក្ខណៈអាជីវកម្មខ្នាតតូចបានបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើបទបង្ហាញឲ្យបងប្អូនក៏ដូចជាអតិជនទាំងអ្នកថ្មទាំងអ្នកចាស់ហើយទាំងអ្នកថ្មីបានឃើញថាអីការធ្វើទឹកបាទទឹករ៉ែរបស់ Beyond Water របស់យើងតើធ្វើងាយស្រួលប៉ុណ្ណាបាទហើយប្រើភ្លើងតែអត់អញ្ចឹងបងប្អូនមកតាមមើលទាំងអស់គ្នាបាទតាមមកចាប់ដើមបាទចាប់ដើមពីយើងតប្រព័ន្ធទឹកបាទតប្រព័ន្ធទឹកទឹកស្អាតរបស់យើងបាទតចេញពីរ៉ូម៉ានីមកបាទហើយនេះគឺសយោទឹករបស់យើងបាទសយោទឹកយើងគឺសយោនេះគឺវាមានជាប់មកជាមួយបំពង់បាទចឹងយើងធ្វើតចេញមកបាទតចេញមកហើយបាទឡើងទៅលើឡើងទៅលើហើយវាចូលទៅដល់បាទបំពង់ចម្រោះទីសាបាទនេះឡើងមកចូលដល់បំពង់ចម្រោះទីសាមួយជាន់បំពង់ទី1ទី2ទី3 4 5បាទ5បំពង់នេះគឺវាមានតួនាទីគ្រាន់តែជួយចាប់កាកសំណល់ដែលយើងមើលឃើញបាទចំពោះបាក់តេរីចំពោះកាកសំណល់ដែលយើងមើលឃើញគឺវាអាចចាប់បានទេបាទគឺវាគ្រាន់តែធ្វើឲ្យទឹកនឹងមើលឃើញតែស្អាតតែវាអត់មានវាអត់អាចស្អាត 100% ទេបាទបានន័យថាជាតិក្លរបាទមិនរកប្រភេទផ្សេងផ្សេងគឺវានៅបាទវាអាចចាត់បាទអញ្ចឹងយើងយកនេះមកទុកស្កាត់បាទទុកស្កាត់ជំនាញទី1ឬហើយបានឆ្លងចូលទៅដល់ម៉ាស៊ីនទឹករ៉ែរបស់យើងបាទនេះគឺកំពុងសយោចូលបាទអញ្ចឹងចូលមកដល់ម៉ាស៊ីនទឹករ៉ែរបស់យើង Beyond Water បាទគោ focus ឲ្យច្បាស់មក Beyond Water បាទម៉ាស៊ីនទឹករ៉ែរបស់យើងរបស់ក្រុមហ៊ុនស៊ូលៀនបាទអញ្ចឹងនេះគឺបំពង់តម្រងរបស់ម៉ាស៊ីនទឹករ៉ែរបស់យើងបាទមាន7បំពង់បាទតួនាទីវាធ្វើការច្រោះ16ជាន់បាទ16ជាន់បាទ16ដំណាក់កាលបំពង់ទី1នេះឈ្មោះថា Ultra One Ultra One នេះវាមានតួនាទីបាទមានតួនាទីបាទចាប់បាទពួកប្រភពល្អងធូលីដីបាន 99% បាទ 99.94% ក៏ដូចជាបាក់តេរីវាចាប់បាន 99.99% ផងដែរអញ្ចឹងបំពង់ទី1នេះវាជំនួសឲ្យត្រងនោមយើងជំនួសឲ្យកលៀនយើងបាទគឺវាអាចត្រងអាចត្រងកាកសំណល់ជាកខ្វក់ដែលយើងមិនឃើញបានគ្រប់ 100% តែម្ដងបាទឆ្លងកាត់បំពង់ទី1នេះចេញមកដល់បំពង់គូទី2បាទបំពង់គូទី2នេះឈ្មោះថា monitor monitor 2បាទ monitor 2នេះវាមានតួនាទីកំចាត់ប្រភេទវិសុទ្ធកម្មបាទបាទប្រភេទវិសុទ្ធកម្មរ៉ែដែកបាទរ៉ែដែកផ្សេងផ្សេងដែលជាប់បាតាមទឹកបាទបាក់តេរីផ្សេងផ្សេងឯងគឺវាចាប់បាទអញ្ចឹងអានេះគេហៅថាពណ៌លឿងលឿងនេះគេហៅថា KDF បាទ focus ទីមកពំកាត់វិចិត្រមកហើយតា KDF 55បាទ KDF 55នេះគឺជារ៉ែមួយយ៉ាងរ៉ែទុងដែងមួយយ៉ាងដែលផ្សំឡើងដោយប្រភពច្រើនរ៉ែច្រើនប្រភេទលាយគ្នាបាទអញ្ចឹងវាជួយបាទវាជួយកម្ចាត់នៅវិសុទ្ធកម្មហើយនឹងមេរោគច្រើនប្រភេទបាទអញ្ចឹងអានេះគឺជាឯកសិទ្ធិរបស់ក្រុមហ៊ុនស៊ីរៀនរបស់យើងផ្ទាល់បាទតែងតាំងពីសហរដ្ឋអាមេរិកតែម្ដងរបស់វាចម្រោះពីក្រោមឡើងមកលើវាជ្រាបពីក្រោមឡើងលើហូរបែបស្មើតាមធម្មជាតិបាទបាទតាមធម្មជាតិកំចាត់ជាតិពុលជាតិគីមីបាទឲ្យមានជាតិរ៉ែត្រង់ត្រង់នៅបាទបានន័យថាទឹករបស់យើងគឺវាត្រង់ត្រង់ជាតិរ៉ែនៅរ៉ែចាប់បាទអញ្ចឹងឆ្លងកាត់មកឆ្លងកាត់កំពង់ទី2 monitor
បាទ monitor 2 monitor 2ចូលកំពង់ទី3កំពង់ទី3នេះឈ្មោះថា monitor 2បាទវាឆ្លងកាត់ដំណាក់កាលបាទតម្រងទី1ទី1ទី1ហ្នឹងគឺវាមានការច្រោះពីក្រោមឡើងមកលើយ៉ាងល្អៀតបាទស្អាតមែនទែនបាទរហូតមកដល់ឆ្លងកាត់ដំណាក់កាលមួយទៀតគឺឆ្លងកាត់ចូលដល់អានេះ advanced អីហ៎អត់សូវចេះអានទេកាលនេះអីកូនអានេះ advanced advanced 4 4I 1 2 3 4 4ចាំវាឆ្លងកាត់កំពង់ទី3នេះគឺវាធ្វើការចម្រោះម្ដងទៀតបាទវាធ្វើការកំចាត់ម្ដងទៀតបាទកំចាត់ហើយកំចាត់ទៀតបាទរួចហើយបានវាចេញមកចេញមកដល់ក្រោមនេះគឺវាឆ្លងកាត់រ៉ែធម្មពលមេដែកបាទរ៉ែធម្មពលមេដែកនេះគឺវាធ្វើឲ្យប្រព័ន្ធក្របទឹកបែកបាទរត់ស្មៅអញ្ចឹងឆ្លងកាត់ចេញមកកំពង់ចេញនេះបាទចេញមកបាទអញ្ចឹងយើងតសយោចេញមកហើយបានចូលទៅស្តែនអញ្ចឹងក្រុមអីសិនបាទចូលទៅស្តែននេះគឺស្តែនស្តុកទឹករបស់យើង500លីត្របាទអញ្ចឹងយើងអាចចម្រោះស្តុកទៅហើយអាចបាទច្រកជាកដុំបាទនេះបាទច្រកជាកដុំនេះហើយដោយសារតែទឹកយើងលក់អស់បាទលក់អស់អញ្ចឹងយើងទឹកវាហួអត់តន់បាទអានេះគឺយើងអាចបានប្រើភ្លើងទេតែបើសិនជាយើងចង់ឲ្យទឹកលឿនគឺយើងអាចដាក់ម៉ូទ័រជំនួយទឹកមួយបាទអញ្ចឹងទឹកវាហូរលឿនបាទអញ្ចឹងស្តង់ដារទឹករបស់យើងវាហូរអាចកម្លាំងហូររបស់វាហូរបាទទីអាចបាន2លីត្របាទអញ្ចឹងយើងអាចដាក់ស្តែននេះបាទស្តែននេះដាក់ទៅបាទតែដែលយើងវិញខ្ចប់មកគឺវាចាញ់រចនាបងចេះអានេះគឺការវិញខ្ចប់វិញហើយបាទអញ្ចឹងពេលដែលពីពេញគឺយើងវិញខ្ចប់អញ្ចឹងមកបាទនេះគឺយើងអាចលក់បានបាទមួយកដងនេះគឺយើងលក់4000រៀលបាទ4000រៀលអញ្ចឹងយើងអាចបានកម្រៃបាទមួយកដងបានកម្រៃ3000ទៅ3500អត់ឡើយអូខេរួចហើយក៏យើងអាចធ្វើការវិកឈប់ជាយួរបានដូចនេះណាអានេះការវិកឈប់ជាយួររបស់យើងបាទជាយួរបានទេមកយួរនេះគឺយើងចំណាយពេលវេលាខ្លីក្នុងការធ្វើចំពោះបងប្អូនបងប្អូនណាដែលចង់មានអាជីវកម្មតខ្លួនបងប្អូនណាដែលចង់មានចំណូលចូលផ្ទះជារៀងរាល់ថ្ងៃមិនចាំបាច់ធ្វើការងារឲ្យគេបងប្អូនកុំភ្លេចនឹកឃើញទៅដល់ម៉ាស៊ីនចម្រោះទឹករ៉ែរបស់យើង Beyond Water បាទតែអាចធ្វើអាជីវកម្មខ្នាតតូចបានបាទចំពោះគ្រួសារឬជាបងប្អូនកម្មកររោងចក្រកម្មការនីអីគឺអាចបំពាក់នៅតាមផ្ទះជួលក៏បានហើយតាមខេត្តក៏យើងអាចបំពាក់បានដូចគ្នាតាមខេត្តបាទអញ្ចឹងថ្ងៃនេះអរគុណខ្លាំងមែនទែនដែលបងប្អូនតាមដានទស្សនាបាទបើសិនជាបងប្អូនចំណាប់អារម្មណ៍ក៏ដូចជាចង់សាកសួរព័ត៌មានលម្អិតបាទក៏បងប្អូនអាចទំនាក់ទំនងបាទតាមលេខទូរស័ព្ទឬក៏ comment ចូលនៅក្នុងបាទ YouTube ខ្ញុំផ្ទាល់បាទអញ្ចឹងឈ្មោះថា ZL Kirit បាទអញ្ចឹងយើងអាច search មើលបាទអញ្ចឹងលេខទូរស័ព្ទអាចទាក់ទងបាន0878364499ហើយខ្សែទៀត0713314 ហើយខ្សែមួយទៀត Cell Card 061អី395556បាទអញ្ចឹងសង្ឃឹមថាបងប្អូនបាទនឹងឆ្លឡាញ់សុខភាពទាំងអស់គ្នាជាមួយទឹកប្រែ Beyond Water ហើយជួយពោឲ្យបងប្អូនតាមដានទស្សនាមានសុខភាពល្អរស់ស៊ីមានបានថ្ងៃនេះបើចង់បាទបើចង់មានប្រើដើមទុនតិចហើយមានប្រាក់ចំណូលប្រចាំឆ្នាំជារៀងរាល់ឆ្នាំកុំភ្លេចបាទបើសិនជាប្រើទឹកដែរ Beyond Water បាទអរគុណអរគុណអរគុណដែលបានតាមដានទស្សនាទាំងអស់គ្នាអរគុណ